ហើយវិវត្តនៅនឹងកន្លែងបញ្ជាក់អំពីសមត្ថផលនឹងទីតាំងថ្ងៃមុនគឺមកចម្ពោះអេអនដី8.10ហិកតាដី8.10ហិកតាអស់ពុម្ភីពើបដី8.10ហិកតានេះឯកាលមុនគឺជាព្រៃគេហៅព្រៃអស់លោកដែលប្រហូតសัตว์មកអីទៅនេះអញ្ចឹងបានប្រមាណ8.10ហិកតានេះឥឡូវអញ្ចឹងបានរាប់ពឺននេះអ្នកដែលធ្វើការក្នុងក្នុងមិនទឹកជាងព័ន្ធដែរ កាលនេះកាលមុនມັນមានជប៉ុនណាដែលថាក្រុមហ៊ុនជប៉ុនគឺក្រុមហ៊ុនធំណាស់អីអត់នេះនៅលើពិភពលោកដែលសម្រេចចិត្តយកលុយរាប់ពាន់លានមកដាក់នៅនឹងដោយសារអីដោយសារគេមានទំនុកចិត្តមានក្តីសង្ឃឹមហើយមានហេតុថារចនាសម្ព័ន្ធមានផ្លូវមានអីតភ្ជាប់បោតហើមហើយខ្ញុំជឿអ្នកផ្ទឹងមានចិត្តអ្នកដកោក៏មានការងារនៅនឹងច្រើនដែរជួនកាលអ្នកដែលធ្លាប់អោស័តនៅកាលនេះឥឡូវកូនគាត់ធំឡើងមកធ្វើការនឹង២៣ឆ្នាំបានរាប់ពាន់ដុល្លារចុះគ្រប់ថ្ងៃក៏ វិជាបរដ្ឋ মাল តិទីរីជម្រាននឹងហើយហៅថាការអភិវឌ្ឍអ្នកខ្លះគេចោទថាការអភិវឌ្ឍគឺសំដីសំដីដាជូគឺការអភិវឌ្ឍបំផ្លាញតិចបំផ្លាញខ្ទីការអភិវឌ្ឍធ្វើឲ្យប្រជាជនវេទនាលុបាអំពុមីងបងប្អូនហើយការកសាងវាតៃតវៀនការប៉ះពាល់ប៉ុន្តែការប៉ះពាល់ត្រូវកឹតគូពីវិជាបរដ្ឋការដោះស្រាយគោលនយោបាយការខិតខំដាក់ទៅដើម្បីអីមិនធ្វើដើម្បីល្អមើលទេ ឥឡូវអុកញ៉ាអឹងបន្តឯក្រុមហ៊ុន IG ក្រុមហ៊ុនរបស់គាត់បានមកវិទ្យុនៅទីទីរួមជាមួយរៀនរដ្ឋថាវិบาลជាមួយនឹងការបដិភារបស់បងប្អូនជាច្រើនដែលមានលទ្ធភាពទៅទីទីក៏ធ្វើឲ្យក៏អត់បတ်ដាក់នៅនោះទេតាមគម្រោងហើយរបាយការណ៍ខ្ញុំអត់ជឿខ្ញុំអត់បានឮថាធ្វើឲ្យដាក់លបងនោះគាត់ឲ្យជាប្រពរព្រើទេមែនទេបងអត់មានគម្រោងធ្វើឲ្យដាក់ទៅចាញ់ចូលបងលុយដែរអត់ទេលោក បាទដាក់ហើយវិនិយោគហើយមិនមែនថាមកដើម្បីប្រើប្រាស់ឯកជនទេដើម្បីបង្កើតសសៃឈាមឲ្យសាធារណៈប្រើតើព្រះពជិព្រះនៅកន្លែងនេះព្រះពជិព្រះនៅខានមានជ័យហើយព្រះពជិព្រះនៅដង្កោយុំទេពេលបានផ្លូវ 50m ប្រើអង្កាលមុនទៅឆ្លងទឹកឆ្លងមិនរួចទេឥឡូវលោកតាលោកយាយអ៊ំពូមីងដែលមកនេះដែលຮູ້នៅខាងចាក់ងេក្រុមចាក់ងេលើអូនៅខាងនេះទីទៀតបានផ្លូវមកខ្សែតភ្ជាប់ស្រួលដល់អ៊ំពូវិកបងប្អូន តើអំពុ្មេងបងប្អូនយំដោយវេទនីទេបានភ្លៅនេះប្រើដោយហ្វ្រីបើជាអត់ទេយំដោយរំភើបបើជាបានតើកឡៃនេះនឹងបង្កើតអីទៀតភ្លៅមួយនេះនឹងបង្កើតនៅការងារបង្កើតនៅការវិវត្តទៅតំបន់នេះដែលខ្ញុំនិយាយថាក្នុងការត្បូងរាជនីប្រពៃ